ាចណោះអូលោកតាអីសៃបានយកថ្នាំនេះមកឲ្យខ្ញុំម្ចាស់អីយ៉ាមានថ្នាំទៀតលោកព្រះអង្គថ្នាំនេះផ្កាយណាព្រះអង្គខ្លាំងតែញឹកវត្តយៈយៈនឹងខ្សៃឲ្យព្រះអង្គទៅស្មានតែយៈអត់មានថ្នាំនឹងអឺមិនបានថ្នាំយៈធំម្ល៉េះអូណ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 ូអូយៈនេះល្បីច្រើនមែនយោតែញឹកវត្តអាតួឲ្យខំណាស់ទៅជាងយុវជនគេកូនប្រុសហើយជាបត្រីបាកាត់ពោតប្រោះផ្លាយជាមន្ត្រីហើយកូនស្រីជប់ទៀវអង្យាមានពេជ្រកាកពីទួសរកអ្នកផងរត់អានស្រឡាញ់គ្រប់គ្នាថ្ងៃនេះមានចម្លែកជាក្នុងអារម្មណ៍អីតាតិចអត់ប្រពោថ្ងៃនេះខ្ញុំម្ចាស់ចម្លែកណាព្រះអង្គចម្លែកមិនខ្លះថ្ងៃនេះខ្ញុំម្ចាស់មិនដឹងមិនទេចេះតែសុបាយចិត្តខុសពីធម្មតាណាព្រះអង្គសុបាយនោះខុសពីធម្មតាហ្មងណាប្រពោដឹងដូចទេវតាដែរហ្នឹងចា៎ដឹងហើយចឹងយើងអត់ដឹងមានរឿងហេតុអីបើកព្រះទិពមើលស្ថានកណ្ដាលណាប្រពោព្រះអង្គចឹងចាំជួយមើលបើចឹងបើកព្រះទិពមើលស្ថានកណ្ដាលលាមិនហើយគៀនខាងនោះក៏ស្អាតចា៎ដឹងឃើញក៏ស្អាតស្អាតចឹងជូនពរកតិចណាប្រពោព្រះអង្គបើចឹងអូនទាំង3នឹងលើកដៃមកទេវតាជូនពរដាក់ជូនពូអូនទាំង3នាក់ហ្នឹងលើកដៃអើជូនពូអូនទាំង3នាក់សម្រាប់កាន់តែស្អាតសុខភាពល្អរស់ស៊ីមានបានប្រាថ្នាអីបាននឹងអូនណាដាក់ហើយជាពិសេសហ្នឹងឲ្យឆាប់ដល់គូដូចគេចឹងសាធុទៅកូនអើចឹងសាធុចឹងឡើយគ្នាស្នាទេវតាជូនពូឲ្យខ្លាចជាមនុស្សមនីទាំងអស់គ្នាភ្លាមហិចចាឥឡូវធ្វើយះសមអ្នករៀងដូចជំមាំក្រាន់ណាដើរតួយះចាអញ្ថាញ់ចៅនឹងចៅយាកមែនបើណិតយាកមុខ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 สนามយាកឯមុខនឹងត្រូវរៀងកាយទេយាកបើខ្ញុំស្ដៀងអីគេបងពលិសិនវងអូយព្រះព្រះដល់លោកបាយប្រាប់យាកខ្ញុំប្រាប់យាកចាបានប្រាប់យាកក៏បានតាមគេបើមាសបោះមកនេះនេះហ្នឹងចាំនិយាយតាមតែខ្ញុំទៅបានហើយនេះព្រលឹងថ្លាមថ្លៃនេះតាមខ្ញុំដល់ចិត្តខ្ញុំសិតតែព្រលឹងថ្លាមថ្លៃត្រូវនឹងទូយើងជាស្ដាច់មកយើងយើងជួនឯងប្រយ័ត្នទូចិនជើងមកមើលមើលយើងដើរឲ្យរៀងលោយតិចមើលថាទូឯងរៀងស្វាមមកអត់មើលដើរមើលមើលមើលសឹកសាដើរឲ្យពុកម៉ែមើលដើរគៀគៀប្រហែលអ្នកភ្នូហ្នឹងដើរមកវិញគួយប្រអងឲ្យប្រអងដឹកដាច់បាយប្រមាណខែមិនទេលោកឯងលក្ខិនវងស្វិតណាគាត់យករៀងដល់និយាយតាមគេទៅត្រង់ពនាមពនាមស្អីគេត្រង់ព្រនាមហៅថាលក្ខិនវងលក្ខិនវងគេយើងគិតលៀមហាសីអូមានហាសីហើយនោះយើងមានហើយអូអុយលៀទៅណាចុះទៅបាញ់កដោព្រាម៉ែលក្ខិនវងទៅបាញ់កដោដល់ថាឈុតហោះហើយកន្លែងតែហោះមានបាញ់កដោឲ្យបានទេយកហោះកាត់សមុទ្រមុននឹងទៅបាញ់កដោលេងចាំត្រៀមហោះកាយផ្កាបោះស្រែឡានេះលក្ខិនវងយើងហោះទៅមិនអីលុយយើងកាច់ទៀតផ្អែលបាទលេងហោះលត់បាំងអាយ៉ាអាយ៉ាលុយលុយនឹងហោះនឹងបដោយហោះផ្អែលអាចຕົកបាក់ឡាបើអូយយាកចាញ់ម្ដងមិនខាតដល់វេនយាកយើងចេះលេងចេះលេងមែនលក្ខិនវងគួយសិនយើងដើរទៅរៀងកាងមកណាច់មកនឹងអត់មានដើរទៅគៀបគៀបចេះទេតាមមកយើងរៀងកាងទៅស្រែកយេ
ហ៎ឯងស្រែកតាមខ្ញុំយូរប៉ុណ្ណឹងអើយបាច់ស្រែកតាមខ្ញុំខ្លាំងនេះស្រែកតាមខ្ញុំខ្លាំងនឹងតែពីរដងសើមណាយើងរៀនការចឹងអីយេយេអូចេះម្ល៉េះត្រង់វនាងយាក់អត់អូយាក់ឈ្មោះឲ្យចម្លែកវិញយាក់ឈ្មោះអំណាចអូឈ្មោះថ្មីឯងហ្នឹងឈ្មោះគាត់ងើចេះមិនបានលឺតែឈ្មោះក៏ដឹងអំណាចអូនណាដឹងទៀតអឺអូតាមានប្លែកស្អីនោះមានលោកតាយស្អីឯងលោកតាយស្អីចេញមកនេះតាយស្អីទៀតមកមកទុកទៅស្អីនេះទៀតម្លេះលោកតាយស្អីចេញទៅមានកាច់រកាច់រៀងអីទេដើរមកញោមផងអឺដើរលេងចង់រួចឯហ្នឹងតាយស្អីនេះវេទនាម្លេះលោកមកលឿនណាមកអូទៀតឡើយឈួរដូចយើងល្ងាចឹងយកអស់ហើយមិនបាច់ប្រាប់គេក៏គេដឹងដែរញ័រទាំងលើញ័រទាំងក្រោមញ័រតែពីឆ្លងខ្លែងណាមកអូយអើយណៃនេះនឹងទៅជួយអីគេរួចទេញូវអស់ហើយនោះយើងគិតទៅជួយដៅយើងសិនជួយខ្លួនឯងឲ្យទៅរួចទៅវេទនាតាយស្អីនឹងមកអើយអូយលោកតាយស្អីឲ្យប្រហែលក្រុនចាញ់ហើយបាទដល់វេនមានតួស្ដីអូជីព្រះត្រៃស្ងាត់ទៅហើយមេនេះអីទេភ្លឺមេលខោនគេលេងយប់អូខ្ញុំចឹងហោចាំប្តីខ្ញុំជាច្រើនម៉ោងចហោឡើងចូលខ្ជិលវិញខែនោះគេចឹងហោបង្អួតតាក់តាក់តាក់អូមិនដែរអញ្ចឹងទេព្រះអង្គមានរឿងអីទៅដឹងប្រពន្ធអីអូឯងជាអ្នកណាយើងជាយកចូលមកព្រោះឯងក្នុងព្រឹត្តិដំណាក់របស់យើងសុកសុកចេញយកមកផ្លៃម្លេះលោកកាច់កាច់កាច់មានកាអីយើងសួរឯងមានកាអីយើងមកកាច់យើងមកកាច់ល្មិចលោកច្រឡំតែដឹងនេះជែកនេះប្រហែលជាច្រឡំផ្ទះច្រឡំស្អីហ្នឹងប្រូនស្រឡាញ់យើងទៅទេឯងចង់ធ្វើអីបើមិនស្រឡាញ់ទេចង់មិនយើងនឹងចាប់នេះតែចាប់យើងធ្វើអីជោគយើងទៅធ្វើអីអោះយោទៅកាច់កាច់កាច់យោបើឯងចង់ឆៃឯងឆៃផ្លែឈើទៅកុំឆៃយើងយើងមិនចាប់ឯងយោទៅស៊ីទេចុះឯងយោធ្វើអីឯងយកយើងធ្វើអីយកទៅលិតតែយើងមិនស្គាល់ក្របទៅម្លឹកទេនេះបៃមីម៉ាម៉ោព្រះស្វាមីយកអស់ហើយអឺចោលមុខតែគ្នាឯងទៅខ្ញុំដឹងទេអត់ដឹងទេធ្វើអីមហាសិយយើងយើងទៅបានថៃទេព្រះស្វាមីប្រយ័ត្នប្រកាយណាព្រះអង្គញឹមស្មានយកខ្លាចណាអូលោកតាអីសិយបានយកឆ្នាំនេះមកឲ្យខ្ញុំម្ចាស់អីយ៉ាមានឆ្នាំទៀតលោកព្រះអង្គឆ្នាំនេះផ្កាយណាព្រះអង្គគ្រាន់តែញឹកពត់យកយកនឹងខ្សៃឲ្យព្រះអង្គទៅស្មានតែយកអត់មានឆ្នាំនឹង
យ៉ាមិនអត់ឆ្នាំយកធំម្លេះអូយកនេះល្បិចច្រើនមែនយកទៅញុកមាត់អាតួឲ្យខកមាត់ទៅយើងយុវប្រពន្ធគេលោកតាបានផ្ដាំថាឆ្នាំនឹងបើសិនជាប្រអងលុបលឹកកូនគ្រូសឹងទៅឆ្នាំនឹងសាសិតណាប្រពន្ធយើងលុបកូនគ្រូដែរសំជាទេវតាមែនចុះឯណាទេវតាអឺទេវតាចឹងអូនលើកដៃសំពះសុំឲ្យទេវតាជប់កន្ត្រៃស្មកបិទកោតែម្ដងទៅណាបាទចឹងអាចចាំមើលសូមរំលឹកដល់សកទេវរាជស្ដេចនៃទេវតាឲ្យយើងខ្ញុំជប់នៅកន្ត្រៃមេកប្រកណាឲ្យបានដូចស្ដីផ្នែកអីពិតជាទេវតាមែនជប់កន្ត្រៃបានកន្ត្រៃចឹងសូមឲ្យទេវតាធ្វើដំណើរទៅជាមួយទូបង្គំផងតើបាទទេពិតមែនហើយដើម្បីនាំស្ដីសួរស្ដីដល់កូនប្រុសកូនស្រីយើងឲ្យទេវតានឹងជួយផ្លូវឯង